ong ban chakyum oi mok rumdoh neg del trao ke sonken. Tiang proka en pichnam del pre omecha somdaing pre harutei meta karuna. Pompon jeti solain, lokapibal, lokopuk. Trainiti apipotir pour cette peau le preng piset le petit dopmui del kiom nang tfai pi kiom totul teng tang ti apibal no trai ti mopei kai minie kiom ban chol no kong cham ti dopmui nei ka dek nuam pumpip numpen nang kiom kata no pel yum ban do ti chumpo knie to wintemo no kong cham sokol trai ti mui kai makarat cham pi pon mopei ni yung do ti son kum ta chnam tmei tia chnam tmei yang pise do sa tia chnam pipuan mapei del min mapei pidong tia chnam del nopel yung ban chumpo chol chnam chen dai tu bei no prote chen chapada min ye yang pi coronavirus na mui del nai noa moi munu klaslap ko nopel nang yung do tia chumpo knia te wintemo na bei chol no chnam tmei doi kata chnam tmei tia pohel chnam del yum pupen doi segedei sonkem pupen doi omno sabai pupen doi sokopiep la as rap krusa yung som rap tivet yung som pipoplog nang rumpei min corona del do chmu nang keteng tang corona to tia covid do prambun en appel sahakum sokopiep pipoplog ban dak chmu Tia pelvelie del Covid do prambuni chapadam to rik chamran luen menten not fiber Europe pit fiber Europe soptngai no knong Saharat Amerik kopong pay klait samrap fiber Afrique dai del chapadam min chet krup prote del min mero klakla nang no knong stanepiep nang pariaka nait fiber Afrique nai noa moi pipoplok nang chepise sahakum sokopiep pipoplok kompong pay klait nang to dol fibazi yung pi yuhai ponte ne krong chipise azi akne dal yung keuy pote lao pote Vietnam pote Pumir pote Malais Indonésie nang chipise pote Kampuchea yung bon ti srolain rohod dol pon man trai kon lomo rohel yung tai angkui som leung meul vei del kat lang no proteke je meul tam Facebook tam yung zdap tam vichu meul tam turtu e yung angkui meul no krompte robo yung del bonto chivet tamada doi deng ta prohel yung pet men yung ban bet sala yung ban bet chup nia bai sasna pi pon manda tet hai ponta yung bonto chivet psa yung ban keun lan moto chiran yung keun bongpon chup nia yang chiran no krup ti kon lang doi kompong meul vei del kat lang no protege Pontai no pelni yung yol hai leng no te proteke prom daing no krong prote yung proteng tiang tek tiang dei roving prote pchuab nang yung do che prote lao prote Vietnam nang prote Thai chedam ban bet o hai vil yun ho leng tutul yun ho del mopi prote nia nang sop thai sap yung del chia chunchet khmai tong teng rong cham en pi chbab kriason del Ratapibal ban rip chomhai nang tungteng rongcham rubiep del yung nang anuat no le tek dei Kampuchea yung chnamni pour cette peau le preng ti pelvelier mui plek ti ring wal chnam ti pelvelier mui del yung pupendo yom no sabai bochicha mokpi tiang bei pumpie yung mien pe mui ngai rum knie dan bei chup knie nyam chi mui knie kat chi mui knie en pikanie check rum lek met piep a pipotier rum knie no pela tiao ka mui dan bei lokopuk proka piek satia satiet meidai ti pelveli del Chris Borisat chumpo nang klangom no kun dol lokopuk del bomra chi khu konvil opikom langkai kom langchet lokabibal kike nang Bruno ban aike piep oi kiom tfai pipotier pour cette pour le preng traini doi luk pelvelier de la yung chup nia chi mui bochicha te chi mui Chris Borisat mui chum nundai dambe oi bochicha minauka dambe proka piek sacha satiet mei no tankok no kan muk
เปียกการมุกอดึงเนเปลนาโดยสายังเคยปาริยากะกาลาเทศะไพรพูลปีมุยไงแต่มุยไงปนแต่ยังดึงท่าเนปนมันใครเทียดยังมีโอกาสชุบขี้นตังกุกดังไปรุมขี้อธิษฐานนึงอพระคุณพระจิมจ้าเดลรุมดอกยึงปีโควิดดพัมบุนเดลนายนัวมอยังโจลนึกนงชนำโมหะการนาติกุนรบพระองค์นึงดังไปออยพกะเพียกสัจจาเจบุจิจาสัจเมย์นึงจุบจิมุยคริสบริษัทเดลเชียฟงเชียมรบยังเขียวตามปัจจัยนี้เดลคิมสมพระจิมจ้าพระสัตปูลเพลงคิมกระทาเพลงจังเบย์นี้นายนัวมอยังโจลสัจเมย์นึกนงสาระสำคัญในชีวิตรบยังสำหรับยังเดลรู้นึกของพิภพมวยเดลของพงเพย์คลายเดลมีนเน็กสลับยังเชรันโตปีมวยไงแต่มวยไงยังเป็นนี้ยังนึกไปเพลงเดลเชียเพลงดมีนชีวิตยังมีเพลงสำหรับเน็กจุงืยังมีเพลงสำหรับบางปนเดลของพงตุลกาอบรมจุมนือนั่นยังมีเพลงพิเศษเดลเชียเพลงคริสต์มาสดังไปเธอพิธีอาเกสัญญาโดยเชียพิธีอาเกสัญญาพิธีชุมวยตึกอาเกสัญญาเลียบหน้าดังอาเกสัญญาแต่งตั้งเจ้าบูชิจาหรือเจ้าอุปตะหรือเจ้าอภิบาลได้เกี่ยวกับท่าสมาพิจเจ้าคริสต์บริษัทในเป็นนี้ยังตุลกำลังกายกำลังจัดไม่ปีพระเยซูโดยดังท่าพระเยซูเจ้าพระคริสต์พระเยซูเจ้าพระคริสต์เดลบันตุลเพลงอภิเษกเดลพระองค์บันเลียบเดลพระองค์นึ่งเพลงอภิเษกนี้เนเปลนี้ตามรอยพระวิญญาณดวิสุทธิ์นึ่งตามรอยอาเกสัญญาในชีวิตตามรอยพระโพสำหรับในเดลคงพงตุลอบรมชุมนือเตอเชียกำลังยังเจสไดงเตอเชียชีวิตยังเจสไดงระบบพระชิมจาเดลเยี่ยมสำหรับยังเดลเชียพระสหกุมตามปัดพระเยซูมันคงพงเด็กโลกเดลมันเอาเปิดดอลพิภพโลกพระเยซูมันคงพงเด็กโลกเดลมันรวีวอลนึงยังพระเยซูดังชิบะยังนึกคงกาลาเทสายังปิบะยังนึกคงครีมวยเดลนายนัวมายังปิบะนึกคงครีอาซอนปนมันโปรเตนึกคงเปลวิลีสมงัดเปลวิลีไอเก้านึกคงปนมันก็แรงไปโดยเชียเขียวพิจูยังคลั่งเมนเทนหนึ่งในนัวมอยชีวิตรบยึงจังดูลจังเล็กจังบัดไว้เตอหรือบัดสเกเลสังเกมเชปิเซปนแต่ยังดังท่าพระเยซูคงเนชิมุยึงหนึ่งในนัวมอยเขียวพิจูเนสเงียมสงัดพระจิมจ้าอาเดลเล็บบงจอลโปรเชียรีระบบพระองค์ยังบันเคยเนเปลจุนเจตอิสราเอลบันเชงฟดมนาใส่ศพชนามเนครองวิลโฮฮาวสตานทุเบเกรู้รถวามเตดอลพระจิมจ้าอัดมินตึกอัดมินโมหปะฮาปนเตพระจิมจ้าบันจวบจิมุลกโมเสดังไปโปรตีนเตียงนุมมานาเตียงตึกดอลมีนชีวิตดอลโปรเชียรีระบบพระองค์ดชเนเนเปลนึงก็พระจิมจ้าคงเนชิมุยึงเจพิเซตามรอยเพลงเตียงเบนี้พระจิมจ้าคงเนชิมุยเนกจุงือคงเนชิมุยเนกเดลบันเจพิเซทจุมีนจิปีเดลคิมบันเลียเพลงนึงเนเปลยังบันเฟพิธีทราเอายังอลารักคงเนชิมุยบางปนเดลเตรียมครูนตุลพิธีชิมุยตึกบางปนเดลเตรียมครูนตุลอาเกสัญญาเลียบนะบางปนเดลเตรียมครูนแต่งตั้งเจพิเซพอเฮลแต่งตั้งอุปตะนึงในจุมนูแต่โอเดลคงพงมินทุกเวทานีโดยสาโควิดพัมบุนปนเตโดยสาจุงือเนียก็ได้เสกได้คลาหันกำลังระบบพระจิมจ้าบันเตเทียดบ้านโจลเนครองเพลงนี้ดันไปโจลเฮียโจลเนครองชีวิตระบบยึงเนครองครูนยึงดันไปเอายึงเจคริสบริษัทเตรียมครูนดันไปตุลสฟาคุมพระเยซูเดลรุมดอกยึงปีอัมเปบาบปีเปียกงงดดันไปนายนวมเอายึงตัวรกชีวิตดอกบริบูชีวิตออกาลเจนิตปัตเมนเพลงนี้ยังมันไอเจครุมเล็กเนจับนี้ปนเตยังดังท่าว่าตมีนระบบเพลงที่ยังเบยเพลงพิเศษในไทยนี้ที่สัญญาสมควรบังเจยังฉบับยังเจสแดงอันปีว่าตมีนระบบเพลงจ้า
នៅពេលនេះនៅថ្ងៃនេះសម្រាប់យើងនឹងជាពិសេសរបៀបដែលព្រះជាម្ចាស់មានព្រះハរតីយកចិត្តទុកដាក់ជាមួយយើងរបៀបដែលព្រះជាម្ចាស់យកព្រះハរតីទុកដាក់ដល់យើងទាំងអស់ដែលជាប្រជារាស្ត្រដ៏ជាទីស្រឡាញ់របស់ព្រះអង្គយើងរស់នៅក្នុងពេលវេលាដែលយើងសង្ស័យយ៉ាងច្រើននៅក្នុងពេលវេលាដែលយើងភ័យខ្លាចយើងព្រួយបារម្ភបងប្អូនជាទីស្រឡាញ់សូមមានសេចក្តីក្លាហានកុំឲ្យជំនឿរបស់យើងធ្លាក់ចុះផ្ទុយទៅវិញយើងដឹងថាព្រះយេស៊ូវមិនកំពុងដេកលក់ព្រះយេស៊ូវនៅក្នុងខ្យល់ព្យុះដែលយើងមើលឃើញជុំវិញយើងព្រះយេស៊ូវនៅក្នុងជីវិតរបស់យើងផ្ទាល់នឹងថ្ងៃនេះគឺជាព្រះយេស៊ូវគ្រីស្ទផ្ទាល់ដែលបានទទួលប្រេងអភិសេកដែលយាងមកដើម្បីព្យាបាលយើងទាំងអស់គ្នាដើម្បីផ្ដល់កម្លាំងសម្រាប់ជំនឿរបស់យើងដើម្បីប្រជែងសេចក្តីសង្ឃឹមរបស់យើងដើម្បីឲ្យសេចក្តីស្រឡាញ់របស់យើងរីកចម្រើនថែមទៀតថ្ងៃអាទិត្យយើងចូលនៅក្នុងអាទិត្យពិសិដ្ឋដោយប្រារព្ធពិធីហែស្លឹករងទុក្ខលំបាករបស់ព្រះយេស៊ូវបងប្អូនជាទីស្រឡាញ់ខ្ញុំអញ្ជើញបងប្អូនទាំងអស់ចូលរួមនៅក្នុងពេលវេលាដែលព្រះយេស៊ូវរងទុក្ខលំបាកព្រះយេស៊ូវដែលជួបភ្លៀងចុងក្រោយជាមួយក្រុមសាវកនិងព្រះយេស៊ូវដែលទទួលព្រះជន្មរស់ឡើងវិញយ៉ាងជិតស្និទ្ធបំផុតឆ្នាំនេះយើងជួបគ្នានៅតាមវិហារមិនបានប៉ុន្តែយើងបានរៀបចំឯកសារដែលយើងមានគ្រប់ពិធីបុណ្យគ្រប់អត្ថបទបទជំនឿដែលយើងចែកតាមគ្រួសារតាមមេជបាយផ្សព្វផ្សាយកាតូលិករបស់យើងដូច Facebook YouTube ប៉ុន្តែតាមកូពីដែលយើងចែកតាមគ្រួសារដើម្បីចូលរួមជាមួយគ្នានៅក្នុងពេលវេលាពិសេសនៃព្រះសហគមន៍កុំឲ្យយើងបិទដួងចិត្តរបស់យើងឲ្យយើងបើកដួងចិត្តរបស់យើងដល់ទុក្ខលំបាកនៃពិភពលោកទាំងមូលដល់បងប្អូនដែលកំពុងស្លាប់បងប្អូនដែលកំពុងភ័យបងប្អូនជាទីស្រឡាញ់ប្រហែលគ្រាអាសន្នណែនាំឲ្យយើងចូលនៅក្នុងប្រទេសរបស់យើងបន្តិចទៀតមិនអាចធ្វើដំណើរមិនអាចជួបគ្នាប៉ុន្តែពេលវេលានេះកុំឲ្យយើងបោះចោលពេលវេលានេះឲ្យយើងយកពេលវេលានេះដើម្បីអធិដ្ឋានដើម្បីរួមស្លាប់រួមរស់ជាមួយព្រះយេស៊ូវនៅក្នុងជីវិតរបស់យើងផ្ទាល់ដោយសារព្រះជាម្ចាស់ស្រឡាញ់យើងនិងព្រេងនេះជាសញ្ញាសម្គាល់យ៉ាងជាក់ស្ដែងអំពីសេចក្តីស្រឡាញ់សេចក្តីក្លាហានរបស់ព្រះជាម្ចាស់ចំពោះយើងជាបញ្ចប់ខ្ញុំសូមអធិដ្ឋានជាពិសេសសម្រាប់លោកឪពុកទាំងអស់ដែលចូលនៅក្នុងអាទិត្យពិសិដ្ឋនៅក្នុងរបៀបប្លែកយើងធ្លាប់យកចិត្តទុកដាក់ដើម្បីរៀបចំពិធីបុណ្យយ៉ាងអស្ចារ្យយ៉ាងស្អាតដែលមានបទចម្រៀងពីរោះដែលមានភ្លេងដែលមានផ្កាដែលមានតុបតែងដែលមានធម៌ទេសនាពិសេសដែលមានភ្លើងដែលមានអ្វីៗទាំងអស់ដែលណែនាំឲ្យយើងចូលនៅក្នុងទាំងជប់លៀងរបស់ព្រះយេស៊ូវទាំងរងទុក្ខលំបាករបស់ព្រះយេស៊ូវទាំងព្រះយេស៊ូវមានព្រះជន្មរស់ឡើងវិញនៅក្នុងអំណរសប្បាយដោយសារតែនេះជាកំពូលនៃជីវិតយើងសម្រាប់យើងជាលោកឪពុកប៉ុន្តែឆ្នាំនេះប្រហែលយើងមានអារម្មណ៍ថាយើងឯកោដោយសារយើងអភិវឌ្ឍជាម្នាក់ឯងឬជាមួយគ្រីស្ទបរិស័ទម្នាក់ពីរនាក់តាមច្បាប់ដែលយើងមាននៅកាន់មុខនេះប៉ុន្តែខ្ញុំសូមអញ្ជើញលោកឪពុកទាំងអស់ដើម្បីណែនាំឲ្យពិធីបុណ្យនេះទៅជាពិធីបុណ្យអស្ចារ្យទោះបីម្នាក់ឯងក៏ដោយឲ្យយើងធ្វើដូចម្ដេចដោយពិធីបុណ្យនីមួយទាំងលៀងជើងទាំងរំទុំក្លុបាក់របស់ព្រះយេស៊ូវតែព្រះយេស៊ូវមានព្រះជន្មរស់ឡើងវិញនៅក្នុងថ្ងៃបុណ្យចម្លងទៅជាពិធីបុណ្យអស្ចារ្យមែនទែនសម្រាប់ជីវិតរបស់យើងជាបូជាចាដែលយកចិត្តទុកដាក់រៀបចំដោយចិត្តគំនិតដោយជំនឿដោយសេចក្តីស្រឡាញ់ប្រហែលយើងនៅម្នាក់ឯងជាខ្លួនរបស់យើងជារូបកាយរបស់យើងប៉ុន្តែយើងដឹងថាព្រះជាម្ចាស់គង់នៅជាមួយយើងនិងជាពិសេសប្រជារាស្ត្ររបស់យើងគ្រីស្ទបរិស័ទរបស់យើងជំហានទី2ដែលទងតឹងរងចាំជីវិតពីយើងការអធិដ្ឋានពីយើងនៅជាមួយយើងដែរដូច្នេះយើងអាចនិយាយថាអាទិត្យពិសិដ្ឋនេះយើងចូលរួមនៅក្នុងសក្ការៈបូជារបស់ព្រះយេស៊ូវផ្ទាល់ខ្លួនដើម្បីឲ្យជីវិតរបស់យើងទៅជាសក្ការៈបូជារួមជាមួយព្រះគ្រីស្ទនិងដើម្បីឲ្យយើងណែនាំជីវិតដ៏បរិបូរណ៍ដល់បងប្អូនរបស់យើងទាំងអស់
ร่วมគ្នាយើងចូលនៅក្នុងសេចក្តីសុខសាន្តរបស់ព្រះជាម្ចាស់ដោយអធិដ្ឋាន